មិនសើចយំទេពេលនេះថៃកំពុងរងគ្រោះទឹកជំនន់ជន់លិចលង់ខ្លាំងបណ្ដាលឲ្យអ្នកស្លាប់កើនឡើងរហូតដល់នេះបើយោងតាមសារបង្ហោះរបស់លោកហ៊ុយប៊ុនលេងញូបានជូនដំណឹងថាប្រទេសថៃការិយាល័យបង្ការនិងគ្រប់គ្រងគ្រោះមហន្តរាយថៃស្រីអយុធ្យាបានរាយការណ៍ថាចំនួនអ្នកស្លាប់បានកើនដល់20នាក់ដោយសារគ្រោះទឹកជំនន់នៅខេត្តមួយនេះនេះបើតាមកាសែតថៃខៅសូតនៅថ្ងៃពុធទី19ខែវិច្ឆិកាឆ្នាំ2025នេះ ចុកដៃចុកជើងរយកឈឺស្មាជាប់ចង្កេះស្ពឹកសពុនឆ្លោះក្រិចបើសិនជាបងប្អូនមានបញ្ហាទាំងអស់ហ្នឹងប្រើកាអៀកក្តៅរបស់ CC ធម្មជាតិធានាប្រើអត់បានផតដូរលុយវិញឥឡូវនេះ promotion បញ្ចុះតម្លៃរហូតដល់50%លើកមុនបងប្អូនទិញមួយប្រអប់តម្លៃ8ដុល្លារឥឡូវនេះចុះសល់ត្រឹមតែ4ដុល្លារតែប៉ុណ្ណោះ កៅអៀក CC ធម្មជាតិនឹងល្អហើយអត់ក្តៅខ្លាំងទេហើយបិទទៅកាត់បន្ថយការឈឺចុកចាប់ណា ខ្ញុំឈឺណាស់នេះឈឺអាសន្លាក់នេះអាកពនដៃនេះដៀកបានទេចាប់បាទដល់ហើយមកខ្ញុំបិទអស់តែពីរពីរដងគឺពីរស្លឹកពីរដងវា4ស្លឹកបាត់ឈឹង តាមការិយាល័យខាងលើដដែលទឹកជំនន់បានបង្កផលប៉ះពាល់ដល់ស្រុកចំនួន11ភូមិចំនួន899ដោយគិតជាសរុបមានប្រជាជន63176គ្រួសាររងផលប៉ះពាល់ចំណែកតំបន់ដែលរងគ្រោះជន់លិចខ្លាំងជាងគេគឺស្រុកផាកហៃដោយក្នុងផ្ទះនិងសហគមន៍ក្នុងស្រុកនេះត្រូវបានជន់លិចហើយប្រជាជន600គ្រួសាររងផលប៉ះពាល់ជាមួយគ្នានេះផងដែរមហាជនអ្នកលេងបណ្ដាញសង្គមជាច្រើនក៏ចូលទៅខមមិនថាអរគុណដល់ក្រសួងកម្ពុជាសាធុសាធុធ្វើការទះដៃ3ដងការបៀតបៀនអ្នកដទៃមុននិងក្រោយត្រូវទទួលនៅការវិនិច្ឆ័យជៀសមិនផុតបាតុកម្មមានពិតមិនចាំជាតិក្រោយឡើយសបាយទេខាប់20នាក់ចំនួនងាប់បឋមនៅមានងាប់បន្តទៀតនៅមានទៀតមិនតាន់ចាប់ទេយក9សូមធ្វើការទះដៃ3ដងសូមឲ្យទឹកលេខបែបនេះ10000ឆ្នាំពេញ។